មិនគួរជឿនឹកស្មានដល់ទេបើយើងព័ត៌មានទេសបាត់បានបាត់បង់ជីវិតគឺជាការពិតអូយើងបាត់បង់ធនធានដ៏កម្រមួយហើយនៅក្នុងវិស័យបាល់ទាត់ទេសបាត់គឺជាខ្សែការពារនៅឯក្លឹបវីសាខាហើយដំណឹងមរណភាពរបស់គាត់នឹងគឺភ្ញាក់ផ្អើលនៅព្រឹកថ្ងៃទី21ហ្នឹងគាត់គ្រោះថ្នាក់ហ្នឹងបើតាមការបង្ហោះរបស់ព័ត៌មានធំៗគឺគាត់បានជិះម៉ូតូ Mark ADV ពាក់សាកលេខ1ភ្នំពេញ 1KY 4937គ្រោះថ្នាក់ចរាចរណ៍ហើយធ្លាក់ចូលទឹកស្ទឹងបណ្ដាលឲ្យលង់ស្លាប់ហើយព្រឹកឡើងគឺបង្កការផ្ញើផ្អើលរកឃើញនៅថ្ងៃទី21ខែមេសាឆ្នាំ2025នេះដែលស្ថិតនៅក្នុងភូមិកំរែងសង្កាត់សាក់សំពៅខណ្ឌដង្កោរាជធានីភ្នំពេញអញ្ចឹងគឺយើងខ្ញុំនឹកស្មានដល់ខ្ញុំអត់គួរជឿថារឿងនឹងវាជាការពិតខ្ញុំឃើញព័ត៌មានដំបូងខ្ញុំគិតថាវាមិនពិតទេប៉ុន្តែឥឡូវនឹងគឺពិតប្រាកដយើងពិតជាសោកស្ដាយមែនទែនសម្រាប់ទេសសម្បត្តិគឺជាខ្សែការពារដ៏រឹងមាំមួយរូបសម្រាប់ក្រុមជាមួយជាតិកម្ពុជាក៏ដូចជាក្លឹបបាល់ទាត់វីសាខាអញ្ចឹងយើងចូលរួមរំលែកទុក្ខទៅដល់ក្រុមគ្រួសាររបស់ទេសសម្បត្តិផងក្នុងការបាត់បង់ធនធានដ៏កម្រដូចជាកីឡាករទេសសម្បត្តិមួយនេះអូយមិនគួរជឿទេបងប្អូនព័ត៌មានហ្នឹងគឺវាជាការពិតទេអញ្ចឹងយើងមានតែចូលរួមសោកស្ដាយក៏ដូចជាចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសាររបស់កីឡាករទេសសម្បត្តិទាំងអស់គ្នាអរគុណច្រើនបងប្អូនយើង